លោកប្រធានាធិបតីយេម៉ែនដែលបានបង្ខំខ្លួនរត់គេចខ្លួនទៅភៀសខាងត្បូងក្រោយពីមានការវាយនិងឃាត់ខ្លួនទុកនៅក្នុងទីក្រុងពីសំណាក់ពួកជាអ៊ីតហួទីប៉ុន្តែការពីថ្ងៃសុក្រទី20មីនាគឺជាលើកទី1យេម៉ែនបានរងគ្រោះភេរវកម្មដែលម្ដងនេះគឺជាស្នាដៃរបស់ពួកអង្គការរដ្ឋអ៊ីស្លាមផលវិបាកមានធ្ងន់ធ្ងរខ្លាំងទាំងខាងជីវិតមនុស្សមានស្លាប់យ៉ាងហោចណាស់130សិបមួយនាក់និងរបួសជាង320នាក់ក្នុងភេរវកម្មពីផ្ទួនទ